เจ้าคนคนต่างอ่ะนี้บานเรียนภาษาไทยการปิดไงมนรุ่ยหายการปิดไงมนคนบานเรียนภาษาไทยอัมพีไว้ภาษาไทยมนยังเรียนอัมพีอัมนานเรื่องมันติดไม่มันติดได้หนึ่งมันติดตัวหนึ่งได้ติดตัวหนึ่งได้ได้ยังไว้หนึ่งทีมันติดตัวหนึ่งอันได้เตรียมมัดสำลันหนึ่งคณีอ่ะคนจอสมันติดตัวหนึ่งอันได้เตรียมมัดสำลันหนึ่งคณีหรือไปยังอันในเย็บานท่าเจี๊ยคลาหนึ่งคณีเนาะอ่ะคนจอนึกคือเจียมเรียนอำนาจเรื่องได้ยังเรียนปิดไงมนจอในครูสมสุวรรณจอเมรียนสำเนวิ่งแต่คนทุลักบานเรียนเมรียนเอาไว้รวยหมกหายเมรียนสำเนบัดใต้แม่ยืนเรียนดาลจ้าอัตบัดปรมีนอัตบัดปรมีนสำเนการสื่ออัตบัดปรมีนจ้าในครูมีสำนูสัวโกนแต่มุ่นหนึ่งยืนสื่ออัตบัดปรมีนเอาไว้มวยบานจ้าสื่ออัปปีเอาไว้มวยน่ะไอแต่อัตบัดปรมีนแต่ยังตรากตะเลอไว้คลาดับใบสื่ออัตบัดปรมีนมวยบานตรำตรายแต่ยังตรากตะเลอไอคลาจ้าชลายมันเนี่ยมวยจำได้ไหมดำใบไอ้ฉับจับจ้าต่อเนี่ยครูเราจำได้เรื่องเนี่ยจ้าต่อชลายไหมเปเวลีปัดนามจ้าเปเวลีปัดนามวยเอาก่อนเนี่ยบรรทัดตีตีกันแรงปัดนามวยตีกันแรงปัดนามวยเอาก่อนปัดต่อตีเนี่ยนามวยจำได้เชิงปัดเนี่ยครูกรรมภาพเนี่ยครูแนะนํามួយជាអ្នកធ្វើសកម្មភាពអរគុណបន្តមកទៀតចាំហើយយ៉ាងបានកាន់ទីតែតម្រូវអក្ខរាវិរុទ្ធឃ្លារបស់និងលំដាប់លំដោយគំនិតអ្នកគ្រូអរគុណអស់ហើយនៅអ្នកគ្រូណាអស់ហើយព្រោះអ្នកគ្រូសរុបឡើងវិញដើម្បីសរសេរអត្ថបទពលមានមួយបានត្រឹមត្រូវគុណភ្លេចមួយគឺចំណងជើងចាមន្តពងគេបផុតគឺចំណងជើងចំណងជើងអត្តបទពលពលមានបន្តមកទៀតពេលវេលាពេលវេលាគឺពិតប្រកបព្រោះជាអត្តបទពលមានហើយទីកន្លែងពិតដែរហើយអ្នកណាឬក៏ក្រុមណាមួយជាអ្នកធ្វើសកម្មភាពមានន័យថាព្រឹត្តិការណ៍ដែលកើតឡើងបន្តមកទៀតយើងគិតទៅលើអក្ខរាវិរុទ្ធលបាស់និងលំដាប់លំដោយនៃគុំគំនិតអរគុណអញ្ចឹងថ្ងៃនេះតើអ្នកគ្រូនឹងលើកយកមេរៀនអីមកបង្រៀនកូនបន្តទៀតអញ្ចឹងកូនសូមមើលទាំងអស់គ្នាមេរៀនសំណេរតាមេរៀនសំណេរអញ្ចឹងកូនមើលតើមេរៀនអីតើត្រូវទេការទស្សន៍ទាយរបស់កូនយកថ្ងៃនេះមុខវិជ្ជាភាសាខ្មែរចំណងជើងមេរៀនទី5មិត្តចិត្តស្និទ្ធចំណងជើងរងសំណេរកថាខណ្ឌពលនីអំពីមនុស្សចាអញ្ចឹងកូនធ្លាប់បានសរសេរកថាខណ្ឌពលនីអំពីមនុស្សឯងកន្លងមកឡាប់ទៅសេអឡាប់ទៅសេដែរចាអញ្ចឹងយើងឆ្លាប់ទៅសេកថាខណ្ឌពលនីអំពីណាគេលើកមុនមេរៀនមុនដែលយើងរៀនហើយអញ្ចឹងចំណងជើងរបស់យើងគឺសំណេរកថាខណ្ឌណាសំណេរកថាខណ្ឌពលនីអំពីមនុស្សអញ្ចឹងអ្នកគ្រូសុំសួរបន្តិចកូនយល់ពាក្យកថាខណ្ឌនេះណាកូនយល់ពាក្យកថាខណ្ឌអត់យោកថាខណ្ឌគឺជាអ្វីយោកថាខណ្ឌគឺជាអ្វីយោអ្នកគ្រូសូមរំលឹកកូនវិញកថាខណ្ឌគឺជារបស់មួយក្រុមដែលមានដែលរបស់មួយក្រុមដែលសរសេរអំពីប្រធានបទមួយហើយរបស់នោះមានទំនាក់ទំនងគ្នាណាគឺជារបស់មួយចំនួនឬក៏ជារបស់មួយក្រុមដែលសរសេរអំពីប្រធានបទមួយហើយនិយាយអំពីគោលគំនិតណាមួយឬក៏និយាយអំពីគោលគំនិតណាមួយណាន ៅគឺឲ្យនិយមន័យថាកថាខណ្ឌអញ្ចឹងសំណេរកថាខណ្ឌមានន័យថាឲ្យកូនសរសេរកថាខណ្ឌដឹងហើយមិនមែនជារបស់តែមួយទេគឺជារបស់រួមគ្នាច្រើនណារបស់រួមគ្នាច្រើនចាប់ពី2 3ឡើង2ឡើងទៅណាអញ្ចឹងគេអានកថាខណ្ឌគេអានថារបស់ទេអញ្ចឹងតម្រង់នៃការសរសេរកថាខណ្ឌកូនបានរៀនរួចហើយតែយើងត្រូវគិតទៅលើអីខ្លះហើយសំណេរកថាខណ្ឌក៏យើងធ្លាប់រៀនដែរគឺយើងមុនដំបូងយើងមុនសរសេរកថាខណ្ឌមួយបានត្រឹមត្រូវគឺយើងត្រូវគិតទៅលើអីគេគាត់ការប្រមូលគុំគំនិតមែនអត់បន្តមកទៀតសំណេរព្រៀងបន្តមកទៀតកែលម្អសំណេរព្រៀងទៅបានសំណេរសម្រាប់អញ្ចឹងថ្ងៃនេះអ្នកគ្រូសរសេរកថាខណ្ឌ
นำโกนสอเซกทาคันเพื่อนี้อัมปีมนุตาเชียนน้ำมนุนุอย่าเจ้าโกนมือนี่คือเชียจำนองเชียงเรียนเนี่ยครูโกนกะเลยตะมือรุกเพียบเนี่ยครูเมียนปีเตียงจ้านับไปได้โกนเคยรุกเพียบนี่ตาโกนกทาโกนบานเคยไอ้คลาเฮ้รูปนี้เชียรูปเนี่ยนาเฮ้เนี่ยครูจับบางหันโกนอัมปีไว้โจโกนสังเกตมือรูปนี้หายโกนบานเคยไอ้คลาสให้แต่โกนกระทากระเจียนหนารูปนี้จังบางการคือเจียมมาได้คือเจียมมาได้โรบอทคือเจียมมาได้เจียมมาได้คือโรกันกันคนเคยรูปมวยนะบางคนกระทาเจียมมาได้รูปมาได้อ๋อจ้าหล่อนะคือรูปตีตีปีกาโกนกระทาเจียมมาได้โปรโกนเคยรูปตีปีนี่จำจะบ้ามันเนี่ยนี่เจียมมาได้มันเนี่ยนี่เจียมในนาเกโก้ជាកូនប្រុសជាកូនប្រុសចាជាកូនចាំមើលកាត់កំពង់ធ្វើអីកូននេះកាត់កាត់កំពង់ធ្វើអីជាមួយកូននេះកំពង់ចាចាអរនេះនេះជាម្ដាយម្នាក់នេះជាកូនហើយកាត់ជួយបង្រៀនចាហើយកំពង់ដើមចាកាត់ពីការជួយបង្រៀនកូននេះរូបភាពខាងដើមកាត់ធ្វើអីដែរកូនសរសេរគាត់គាត់ជួយបង្រៀនពន្យល់ណាដឹងហើយរូបនេះគាត់ចូលរូបភាពទី1វិញកំពុងធ្វើអីនេះគាត់ថតកំពុងធ្វើការងារការងារផ្ទះអញ្ចឹងកូនបានឃើញអ្នកគ្រូបង្ហាញហើយអញ្ចឹងកូនគិតនឹកត្រឹមត្រូវហើយជារូបសម្រាប់មកផ្ទះហ្នឹងឯងជាម្ដាយហើយកាត់បានធ្វើការងារផ្ទះកាត់បានជួយបង្រៀនកូនចាអញ្ចឹងថ្ងៃនេះយើងសរសេរកថាខណ្ឌពុរនីអំពី2មនុស្ស2ម្ដាយចាគឺអំពីម្ដាយ2ម្ដាយហ្នឹងហើយមនុស្សហ្នឹងឯងប៉ុន្តែអ្នកគ្រូយករូបម្ដាយមកដាក់អញ្ចឹងថ្ងៃនេះអ្នកគ្រូសនំកូនសរសេរកថាខណ្ឌអំពីម្ដាយណាកូនណា2ម្ដាយរបស់កូនចាអញ្ចឹងដោយសារតែកូនកូនទាំងអស់គ្នាមានច្រើនអញ្ចឹងអ្នកគ្រូលើកយកលំហាត់ទី1មកបង្ហាញកូនឲ្យកូនសរសេរអញ្ចឹងអ្នកគ្រូមានលំហាត់បែបនេះអញ្ចឹងលំហាត់ទី1គេសួរថាតើម្ដាយអ្នកឈ្មោះអ្វីតើកើតមានអាយុប៉ុន្មានឆ្នាំតើកើតប្រកបរបរអ្វីតើម្ដាយរបស់អ្នកមានរាងរើដូចម្ដេចតើកើតមានសម្បល់មុខសក់ស្នែកមាត់ច្រមុះដៃជើងដូចម្ដេចតើគាត់ស្លៀកពាក់ដូចម្ដេចតើគាត់មានដំណើរសម្ដីសម្ដៅដូចម្ដេចយ៉ាងចោះដោយសារតែនៅក្នុងឋានៈរបស់យើងចាកូនកូនមានចំនួនច្រើនចាំម៉ាក់របស់កូនផ្សេងផ្សេងពីគ្នាមែនអត់មែនមែនអ្នកគ្រូមិនអាចដាក់ទេមកម្ដាយមែនអ្នកគ្រូណាម្នាក់ឲ្យបានត្រឹមត្រូវតាមចំណងចំនួនចិត្តរបស់កូនទេអញ្ចឹងអ្នកគ្រូសូមដាក់ឈ្មោះណាអ្នកគ្រូអ្នកកំណត់ឈ្មោះម្ដាយដល់ខ្លួនឯងណាហើយកូនគិតថាឈ្មោះនោះគឺជាប្រៀបដូចម្ដាយរបស់កូនចុះប៉ុន្តែឈ្មោះនោះគឺជាអ្នកគ្រូអ្នកដាក់ទេអញ្ចឹងអ្នកគ្រូសូមដាក់ឈ្មោះទៅលើម្ដាយដែលត្រូវពពណ៌នេះសម្រាប់ថ្ងៃនេះណាត្រូវសរសេរថ្ងៃនេះចុះអ្នកគ្រូសូមដាក់ឈ្មោះគិតថាសុភីណាម្ដាយកូនមើលឈ្មោះសុភីណាកូនណាអ្នកគ្រូជាអ្នកដាក់អញ្ចឹងកូនមើលបន្តទៀតដាក់ឈ្មោះអើគាត់មានអាយុប៉ុន្មានឆ្នាំអញ្ចឹងកូនក៏លេខទៅមើលរូបភាពនេះរូបភាពនេះកាត់ប្រហែលជាអាយុប្រមាណឆ្នាំចុះកាត់ប្រហែលជាខ្ទង់30ជាងចាល្អណាស់ហើយខ្ទង់30ជាងប្រកាត់រីករាងនៅក្មេងដែរមែនអត់បងចុះអ្នកគ្រូកំណត់ថាអាយុ38ឆ្នាំចុះណាឲ្យ30ជាងនោះគឺ38ឆ្នាំចាអញ្ចឹងកូនត្រូវកាត់ទៅលើសំណេរទៅលើសំណួរដើម្បីសរសេរបានដើម្បីសរសេរជាកថាខណ្ឌបានកូនត្រូវកាត់ទៅលើសំណួរដែលមានស្រាប់ចុះងាយស្រួលមែនទេណាកូនណាកូនងាយស្រួលមែនទែនដើម្បីសរសេរកថាខណ្ឌនេះមានសំណួរស្រាច់អញ្ចឹងដូចកូនឆ្លាត់សរសេរអំពីសំណេរដើមថ្នោតមែនទេកូនសំណេរដើមថ្នោតគឺមានសំណួរដាក់ឲ្យកូនស្រាច់អញ្ចឹងកូនប្រឹងតែឆ្លើយសរសេររៀបរាប់មកគឺបង្កើតបានទៅជាកថាខណ្ឌយល់ឡានចាប៉ុន្តែកថាខណ្ឌយើងត្រូវសរសេរនោះយើងយកសម្រាប់តែម្ដងទេតែយើងត្រូវធ្វើសំណេរព្រៀងតែធ្វើសំណេរព្រៀងចុះមិនសំណេរព្រៀងទៀតតែយើងត្រូវធ្វើសិនមិញអ្នកគ្រូប្រាប់ឲ្យហើយតើធ្វើអីសានទី1មិញប្រាប់ហើយភ្លេចច្បាប់ទៅហើយចុះនោះមកលើសេកតែល្អណាស់ប្រមូលគុំគំនិតយើងត្រូវប្រមូលគំនិតសិនអញ្ចឹងត្រូវប្រមូលគំនិតទៅតាមសំណួរដែលមានស្រាប់ណាស្រួលសម្រាប់កូនណា
អញ្ចឹងសំណួរទី1តើម្ដាយអ្នកឈ្មោះអ្វីនេះក្នុងលំហាត់កណាចាំមានផ្នែកខទៅទៀតយើងបានដាក់ឈ្មោះឲ្យម្ដាយរួចនៅមែនដាក់ឈ្មោះឲ្យម្ដាយឈ្មោះសុខីអរម្ដាយថាឈ្មោះយើងប្រមូលគំនិតផ្នែកតូចតូចសិនមុននឹងយើងសរសេរសំណេរបានយើងត្រូវប្រមូលគំនិតសិនស្ដាប់ឲ្យត្រឹមណាយើងត្រូវប្រមូលគំនិតសិនតាមសំណួរដែលមានចុះតើម្ដាយអ្នកឈ្មោះអ្វីបានកំណត់ឈ្មោះរួចហើយអញ្ចឹងអ្នកគ្រូបានកំណត់ឈ្មោះរួចហើយចុះម្ដាយខ្ញុំចាអញ្ចឹងពេលយើងសរសេរថាម្ដាយខ្ញុំណាកូនណាកុំថាម្ដាយអ្នកព្រោះឲ្យកូនរៀងរៀងខ្លួនសរសេរតែអានេះជាអ្នកគ្រូទៅសេជាគំរូនេះគឺឆ្លើយយកសំណួរមកដាក់អញ្ចឹងក្នុងនោះក៏គេថាតើម្ដាយអ្នកឈ្មោះអ្វីអញ្ចឹងបើសិនជាយើងសរសេរសំណេរគេសំដៅទៅលើឈ្មោះដែលម្ដាយរបស់យើងណាកូនណាចាតើម្ដាយអ្នកឈ្មោះអ្វីអញ្ចឹងអ្នកគ្រូបានកំណត់ហើយអញ្ចឹងអ្នកគ្រូសុំឆ្លើយអ្នកគ្រូប្រមូលកំណត់សិនអញ្ចឹងអ្នកគ្រូទៅសេត្រួសត្រួសដើម្បីដឹងថាកំណត់នេះត្រូវយកណាតើអ្នកគ្រូដាក់ថាម្ដាយឈ្មោះសុសុភីណាយើងបានកំណត់ហើយហើយបន្ទាប់ពីដាក់ឈ្មោះរួចហើយយើងឈានដល់សំណួរបន្តទៀតតើកើតមានអាយុប៉ុន្មានឆ្នាំអញ្ចឹងយើងកំណត់រួចដែរអ្នកគ្រូកំណត់ហើយថាសម្រាប់យកអាយុ38ឆ្នាំណាតើកើតប្រកបរបរអ្វីចាចុះទៅតាមរូបភាពនេះកូនកើតថាម្ដាយជាមេផ្ទះចាជាមេផ្ទះអាជាមេផ្ទះប៉ុន្តែម៉ាក់តាកូននៅតាមផ្ទះបើសិនជាអ្នកគ្រូឲ្យកូនទៅសេកូនអាចដាក់ទៅតាមមុខរបររបស់តាមម៉ាក់យើងពិតប្រកបណាប៉ុន្តែអ្នកគ្រូផ្អែកទៅលើរូបភាពនេះអ្នកគ្រូយកថាមុខរបររបស់ម្ដាយនៅក្នុងរូបភាពនេះគឺជាស្ត្រីមេផ្ទះប្រកូនកូនខុនខើញឯងក៏ធ្វើការងារផ្ទះហើយក៏ជួយបង្រៀនកូនផងដែរអញ្ចឹងការងារទាំងអស់គឺជាការងារស្ត្រីមេផ្ទះមែនអត់ចាអ្នកគ្រូចាគឺក៏យើងចង់ដាក់ផ្សេងក៏បានដែរជាគ្រូបង្រៀនជាគ្រូពេទ្យចាជាជាងដេជាអ្នកលក់ដូរអីក៏បានដែរណាកូនណាគឺជាមុខរបរចុះបន្តមកទៀតកូនឈានដល់សំណួរបន្តអាប់តើម្ដាយនេះមានរៀងរើដូចដែរអញ្ចឹងកូនគ្រូមានរូបភាពនេះណាសំរុំចាកូនគិតទៅលើរូបភាពនេះតើម្ដាយនេះមានរៀងរើដូចដែរចុះគេសំដៅទៅលើរូបរាងរបស់ម្ដាយរបស់យើងណាកូនមើលទៅលើកម្ពស់ចាទៅលើទៅមើលកម្ពស់តើកាត់មានកម្ពស់យ៉ាងម៉េចដែរកូនមានរៀងរើតល្មមចារៀងរើសំល្មមចុះអ្នកគ្រូអាចនិយាយថាកម្ពស់ល្មមណាកូនណាកម្ពស់កាត់ល្មមហ្នឹងឯងរៀងរើសំល្មមក្រោយពីយើងដឹងថារៀងរើហើយថាអ្នកគ្រូកំណត់យកថាខ្ពស់ល្មមហើយតើកាត់មានសម្បល់មុខសក់នេកមាត់ច្រមុះតែជើងដូចម្ដេចអញ្ចឹងយើងគិតទៅលើទី1សម្បល់ចាអញ្ចឹងសម្បល់ទៅលើរូបរាងម្ដាយដែលមាននៅក្នុងរូបភាពនេះតើដាក់សម្បល់អីគេសម្បល់ពណ៌សណាសម្បល់សណាសម្បល់សមុខកាត់មិនមុខកាត់មើលមុខកាត់ណាយ៉ាងម៉េចគាត់មុខកាត់សម្បល់សមុខយ៉ាងម៉េចមុខក្រៅពីសម្បល់សហើយមុខយ៉ាងម៉េចយើងអាចថាមុខមូលទៅវិញអញ្ចឹងមកណាកូនណាមុខស្រស់ញញឹមមុខមូលទៅវិញមុខស្រស់ញញឹមចាគាត់ធ្វើសក់របស់គាត់សក់គាត់យ៉ាងម៉េចដែរកូនសក់គាត់ខ្លីចាសក់ខ្លីមែនណាខ្លីខ្លីកូនហើយច្រមុះយ៉ាងម៉េចដែរច្រមុះកូនមិនមើលច្រមុះរួចណាច្រមុះរួចចាក់ដៃជើងវិញដៃជើងខ្លីត្រូវជើងខ្ញុំមិនដឹងខ្លួនដៃជើងយើងអាចដាក់តាមម៉េចកូនមានក្រោយតាដៃជើងសំនឹងដងសំនឹងដងខ្លួនយើងមិនអាចថាដាក់ដៃខ្លីជើងខ្លីទេអញ្ចឹងយើងប្រើពាក្យឲ្យសំរុំទៅលើការពលនេះគឺយើងត្រូវដាក់ថាដៃជើងសំនឹងដងខ្លួនឬក៏ដៃជើងសឡូទៅទៅណាចាអញ្ចឹងអ្នកគ្រូដាក់ថាគាត់មានសម្បល់សមុខមូលត្រវែងសក់ខ្លីច្រមុះស្រួចចាហើយដៃជើងសំនឹងដងសំនឹងដងខ្លួនតើកើតស្លៀកពាក់ដូចម្ដេចអញ្ចឹងកូនមើលម៉ាក់យើងជាស្ត្រីមេផ្ទះនៅផ្ទះអញ្ចឹងយើងអាចដាក់ថាកើតស្លៀកពាក់ដូចម្ដេចកូនសំរុំតើស្លៀកពាក់សំសំរុំណាកូនបញ្ចេញគំនិតជាមួយអ្នកគ្រូកើតស្លៀកពាក់សំសំរុំចាអញ្ចឹងអ្នកគ្រូយកស្របថាដាក់ថាស្កើតស្លៀកពាក់សំសំរុំតើកើតមានដំណើរសម្ដីសម្ដៅដូចម្ដេចគាត់ស្លៀកពាក់សំរុំចាំរកគាត់អ្នកក្រុមគុនគុនមើលគាត់ធ្វើការងារផ្ទះគាត់ជួយបង្រៀនគុនចេះយើងសម័យទៅលើម៉ាក់របស់យើងវិញច
จ้าจะสมัยตะมื้อติตาដោយសារតែនៅក្នុងគាត់ទៀតដំណើរមួយឃើញដំណើររបស់ម្ដាយយើងបាទនេះមែនអត់ចានៅក្នុងរូបភាពអ្នកគ្រូបង្ហាញអំពីម្ដាយនេះអត់ឃើញអំពីដំណើររបស់ម្ដាយទេព្រោះជារូបភាពហើយសម្ដីក៏អត់ដឹងថាគាត់និយាយបែបម៉េចដែរអញ្ចឹងយើងអាចនិយាយដាក់ថាឲ្យសំរម្យអាចថាគាត់មានដំណើររហ័សរហួនស្វាហាប់ហើយនិយាយច្បាស់ច្បាស់អញ្ចឹងទៅណាកូនណាចាយកស្រាប់ចូលស្ដាប់ចាយាយសំរងគាត់ចង់ស្ដាប់តាមដូចសំរងយាយសំរងគាត់ចង់ស្ដាប់យ៉ាងចឹងអ្នកគ្រូដាក់សម្រាប់ថាណារហ័សរហួនស្វាហាប់ច្បាស់ច្បាស់ពីព្រោះយើងឃើញរូបភាពអញ្ចឹងយើងមិនអាចនិយាយថាដំណើរគាត់មិនទេអញ្ចឹងអ្នកគ្រូសម្រាប់ថាគាត់រហ័សរហួនស្វាហាប់ចុះហ្នឹងឯងហើយសម្ដីរបស់គាត់ក៏ច្បាស់ច្បាស់យ៉ាងនេះគឺយើងចាប់មកផ្នែកកយើងប្រមូលគំនិតចាប់ហើយយើងមើលរូបភាពហើយយើងប្រមូលគំនិតតាមសំណួរដែលមានស្រាប់អញ្ចឹងយើងចាប់លំហាត់ផ្នែកកអញ្ចឹងយើងចូលដល់លំហាត់ផ្នែកខវិញម្ដងនេះយើងទុកម្ល៉េះសិនណាកូនអញ្ចឹងយើងទៅមើលលំហាត់ផ្នែកខលំហាត់ផ្នែកខវិញចាមានតាមម្ដាយអ្នកជាមនុស្សដូចម្ដេចចាក្នុងនោះគេដាក់ឲ្យកូនស្រីស្រលបូតកាចមានប្រាជ្ញាឧស្សាហ៍ព្យាយាមម៉ត់ចត់ចាអញ្ចឹងមានអីច្រើនទៀតទេគេដាក់ចុចចុចបន្តមកទៀតតើកើតមានទំនាក់ទំនងដូចម្ដេចជាមួយមនុស្សនៅក្នុងផ្ទះចាមនុស្សដែលនៅក្នុងផ្ទះមានកូនមានស្វាមីចាដែលត្រូវជាប៉ារបស់កូនណាហ្នឹងឯងហើយជាមួយអ្នកចិត្តខាងបន្តមកទៀតតើកើតធ្វើអ្វីខ្លះរៀងរាល់ថ្ងៃតើកើតចូលចិត្តធ្វើអ្វីតើកើតមានទឹកចិត្តដូចម្ដេចចំពោះម្ដាយអ្នកចាកូនជាអ្នកសរសេរអញ្ចឹងគេសរុបមកឲ្យកូនសរសេរសរុបថាកូនមានទឹកចិត្តដូចម្ដេចចំពោះម្ដាយរបស់កូនដែលកូនកំពុងតែសរសេរពោលពីនោះចាអញ្ចឹងរូបភាពនឹងដដែលណាកូនរូបភាពដដែលគឺរូបភាពម្ដាយរបស់យើងដដែលហ្នឹងឯងឯចំណែកអ្នកគ្រូយកមកបង្ហាញគឺរូបភាពដដែលដែលអ្នកគ្រូបង្ហាញនៅផ្នែកលំហាត់កជាសាស្ត្រព្យាយាមទៀតទៀតណាមើលទំនេរពេលបង្រៀនកូនក្រៅពីកិច្ចការផ្ទះកាពីការងារក្នុងផ្ទះគាត់ជួយបង្រៀនកូនចុះគាត់ជាមនុស្សឧស្សាហ៍អញ្ចឹងអ្នកគ្រូសម្រាប់ដែរណាគាត់ជាមនុស្សស្លូតបូតមានប្រាជ្ញាហើយឧស្សាហ៍ចាឧស្សាហ៍ហើយមានច្រើនទៀតបើមិនយើងចង់ដាក់តែអ្នកគ្រូយកគំនិតតែប៉ុណ្្នឹងឯងសិនទេចុះចាំយើងសរសេរសំណេរព្រៀងចាំយើងរៀបរាប់ឲ្យច្រើនទីនេះប៉ុន្តែយើងយកពេលនេះគឺប្រមូលគំនិតយកតែចំណុចគោលគោលសិនបន្តមកទៀតកូនឈានដល់សំណួរបន្ទាប់តើគាត់មានទំនាក់ទំនងដូចម្ដេចជាមួយមនុស្សក្នុងផ្ទះចាអញ្ចឹងអ្នកគ្រូបាននិយាយប្រាប់ឲ្យមនុស្សក្នុងផ្ទះមានណាខ្លះមានកូនមានណាមានប៉ាតើជាស្វាមីរបស់ម្ដាយនឹងឯងចាអញ្ចឹងគាត់មានទំនាក់ទំនងម៉េចកូនមើលកូនមើលទៅរូបភាពទៀតហើយសម័យមើលរូបភាពនេះមើលរូបភាពនេះឲ្យកូនគិតថាមានទំនាក់ទំនងម៉េចជាមួយកូនជាមួយមនុស្សក្នុងផ្ទះមានទំនាក់ទំនងល្អចាមានទំនាក់ទំនងល្អចាចុះជាមួយអ្នកចិត្តខាងវិញយើងអាចដាក់ថាមិនដែរចុះយើងថានិយាយតឲ្យខ្លីមួយម៉ាត់ទៅគាត់មានទំនាក់ទំនងអ្នកមានទំនាក់ទំនងល្អល្អជាមួយមនុស្សក្នុងផ្ទះនិងអ្នកអ្នកគ្រូជាមួយមនុស្សនៅក្នុងផ្ទះចាបន្តមកទៀតឈានដល់សំណួរតើកើតធ្វើអ្វីខ្លះជារៀងរាល់ថ្ងៃចុះបើកើតជាស្ត្រីមេផ្ទះតើកើតរាល់ថ្ងៃធ្វើអ្វីខ្លះកូនគាត់ធ្វើការងារផ្ទះណាការងារផ្ទះរបស់មនុស្សស្រីមានច្រើនមែនអត់ពាក្យថាស្ត្រីមេផ្ទះមានច្រើនណាកូនការងារច្រើនណាសម្រាប់ក្នុងផ្ទះមានតាំងពីអីគេបោសសម្អាតផ្ទះសម្តែងចម្អិនម្ហូបអាហារតាមមើលខែកូនការងារផ្ទះនឹងឯងធ្វើមើលថែកូនតូចកូនធំទាំងអស់នឹងឯងមើលថែផ្ទះផងដែរអញ្ចឹងស្ត្រីមានផ្ទះមួយម៉ាត់កូនដឹងហើយណោះជាមេដាដៃហ្មង100នឹងឯងជាមេដាដៃ100អញ្ចឹងការងារគាត់ច្រើនណាស់ក្នុងផ្ទះអញ្ចឹងកូនមើលបន្តទៀតតើកាត់ចូលចិត្តអ្វីអញ្ចឹងអ្នកគ្រូបង្ហាញសំណួរនេះអញ្ចឹងអ្នកគ្រូថាធ្វើការងារផ្ទះណាអ្នកគ្រូមានច្រើនក្នុងនោះចុះអ្នកគ្រូអត់បានប្រាប់ថាអីខ្លះទេតែយើងចូលចំណុចគោលគោសិនអញ្ចឹងតើចូលចិត្តធ្វើអីអានេះគេសំដៅទៅលើពេលទំនេរណាកូនណាពេលទំនេរពេលទំនេរកាត់ចូលចិត្តធ្វើអីអញ្ចឹងយើងមើលកាត់ឆ្លៀតជួយបង្រៀនកូនអញ្ចឹងយើងអាចដាក់ថាពេលទំនេរកាត់ចូលចិត្តធ្វើអី
เรียนโกนจะมาหรือก็สตรีมีเตี้ยเพียรฉันจะจัดเดปะจะรูปไหมนะตรายจะจัดต้องเรียนโกนนังแอนตรายเนี่ยครูจะต้องเรียนโกนขันต้องเข้ากลางยีนนะครูนังแอนเจ้าเนี่ยครูสมรัยโยธาเปตุ่มเน่ก็จะจัดจัดบังเรียนโกนบังเรียนโกนจ้าเอาโกนเจ้าเนี่ยครูได้จะจัดโกนชายมั้งนะกลายจะบังเรียนโกนโยเดปะหนึ่งจะรูปจะเปตุ่มเน่ก็เฉียดฝืนจะโปรกัดจังบานโดยสมัยสมัยยังดังไอ้มีนรูปจ่าเมนัดโกนจนเนี่ยครูสังเกตเคยตายนะตามเตะมวยมวยนี่มวยนี่มวยกัดจังกัดจ่ารูปเปตุ่มเน่หนึ่งไอ้จ้าจังกรอยแต่เนี่ยมีนตึกจัดโดยได้จังปวดมาตายเนี่ยจ่าเชิดสมดาวแต่เลิกกาสลันหรือก็ยังไม่ตะเปได้เคยมาตายบางยังละอแบบนุ่มหายแต่ยังมีนตึกจัดโดยเด็ดนะยังไอ้ชายทำไม่กันเลยนี่ខ្ញុំមានទឹកចិត្តស្រឡាញ់ចំពោះគាត់ណាព្រោះគាត់ចិញ្ចឹមខ្ញុំពីតូចរបស់បងហើយសាត្រឹមត្រឹមតែស្រឡាញ់ទេអត់អត់អត់អឺអត់មានអីផ្សេងទេត្រឹមតែស្រឡាញ់ប៉ុណ្ណឹងឯងម្ដាយអ្នកត្រង់ស្រឡាញ់ព្រះចាំនេះគឺសម្រាប់ថាស្រឡាញ់នឹងគោគោរពណាស្រឡាញ់នឹងគោគោរពអញ្ចឹងយើងប្រមូលគំនិតបានហើយអញ្ចឹងយើងឈានដល់សំណេរព្រៀងណាការសរសេរកថាខណ្ឌយើងដើរតាមលំនាំនីមួយៗមិនមែនកូនប្រមូលគំនិតជាមួយអ្នកគ្រូកូនជួយបញ្ចេញគំនិតប្រាប់អ្នកគ្រូអស់ហើយអញ្ចឹងយើងឈានដល់សំណេរព្រៀងសំណេរព្រៀងគឺយើងយកគំនិតយើងមាននឹងឯងទៅសរសេរចាយើងទៅសរសេរហើយកូនមើលបន្តទៀតអញ្ចឹងយើងដាក់សរសេរសំណេរនេះគឺដាក់នៅក្នុងសៀវភៅព្រៀងនៅឡើយទេណាកូនឬដាក់នៅក្នុងกระดาษព្រៀងនៅឡើយទេយើងមិនទាន់សម្រេចយកទេតោះសរសេរជាមួយអ្នកគ្រូសំណេរកថាខណ្ឌអំពីម្ដាយអញ្ចឹងមិញយើងបានដាក់គំនិតសំខាន់សំខាន់ដែលយើងបានប្រមូលទៅតាមសំណួរនីមួយនីមួយរួចហើយហើយយើងយកគំនិតសំខាន់ហ្នឹងឯងមកសរសេរជាកថាខណ្ឌដោយពង្រីកបន្ថែមទៅលើគំនិតដែលយើងទទួលយើងប្រមូលបានដែលយើងប្រមូលបានយល់ទេទាំងអស់គ្នាយ៉ាអញ្ចឹងយើងមិនអាចដាក់តែមួយម៉ាត់មួយម៉ាត់ដោយក្នុងការប្រមូលគំនិតទេអញ្ចឹងយើងសរសេរហើយយើងសរសេរអញ្ចឹងយើងសរសេរពង្រីកគំនិតដែលយើងទទួលបានអញ្ចឹងសំណួរទី1គេថាតើម្ដាយអ្នកឈ្មោះអ្វីអញ្ចឹងយើងឆ្លើយមកណាដៃអ្នកឈ្មោះអ្វីអញ្ចឹងបើពេលយើងជាអ្នកសរសេរយើងមិនអាចថាម្ដាយអ្នកឈ្មោះអ្វីទេយើងដាក់ថាម្ដាយខ្ញុំណាអញ្ចឹងម្ដាយខ្ញុំឈ្មោះអីមែនឈ្មោះសុភីអាចម្ដាយឈ្មោះសុភីក៏តើគាត់មានអាយុប្រហែលឆ្នាំចុះថាដាក់ថាម៉េចគាត់មានអាយុ38ឆ្នាំ38ឆ្នាំគាត់ប្រកបការងារអីអញ្ចឹងអ្នកគ្រូយកមកសរសេរឯណាចាអញ្ចឹងអ្នកគ្រូសរសេរម្ដាយខ្ញុំឈ្មោះសុភីគាត់មានអាយុ38ឆ្នាំអញ្ចឹងកូនត្រូវចំណាំនៅពេលដែលយើងសរសេរអាយុយើងមិនត្រូវសរសេរជាលេខទេគឺយើងសរសេរជាអក្សរអសនៅគាត់មានអាយុ38ឆ្នាំគាត់ជាមេផ្ទះចាមេផ្ទះយ៉ាងម៉េចគឺយើងថែមទៀតយើងគាត់ជាមេផ្ទះដល់ល្អដល់ល្អបន្តមកទៀតយើងឈានដល់សំណួរដែលយើងប្រមូលបានបន្តមកទៀតគណិតដែលយើងប្រមូលបានបន្តទៀតតើគាត់មានល្អដូចម្ដេចអញ្ចឹងយើងសម្ដៅទៅលើរៀងរើយើងនិយាយទៅលើរៀងរើដែលយើងថាខ្ពស់ល្មមនោះហើយបន្តមកទៀតគាត់មានសម្បល់យ៉ាងម៉េចអញ្ចឹងអ្នកគ្រូបានសរសេរព្រៀងរួចហើយគាត់ជាស្ត្រីមេគាត់ជាមេផ្ទះដ៏ល្អម្នាក់គាត់មានកម្ពស់ខ្ពស់ល្មមសម្បល់សណាមិនមានការសម្បល់សបន្តមកទៀតទម្រង់មុខមូលទៅវិញចាមូលទៅវិញយើងសម្ដៅទៅលើទម្រង់មុខយើងដាក់មកទម្រង់មុខមូលទៅវិញនិងសក់ slot ខ្លីមែនអត់មែនចាហើយគាត់មានអីគេទៀតមានភ្នែកយ៉ាងម៉េចអញ្ចឹងគេសួរទៀតគេថាមានភ្នែកធំតាមានភ្នែកធំភ្លឺថ្លាបបោមាត់ញញឹមស្រស់អញ្ចឹងយើងសរសេរទៅម្ដាយរបស់យើងណាចាយើងបន្ថែមនៃរបស់ទៀតធ្វើម៉េចឲ្យសំណេររបស់យើងពេលអានទៅឲ្យមានឲ្យពិរោះណាកូនណាបបោមាត់ញញឹមស្រស់សំនឹងចមោះស្រួចចាយើងបន្ថែមទៅទៀតចាតើម៉ាក់យើងណាកូនចាហើយគាត់មានដៃជើងសាឡូនសំនឹងអីគេដៃជើងសំនឹងអីគាត់សំនឹងដងខ្លួនសំនឹងដងខ្លួននឹងដងខ្លួនគាត់ស្រឡងហើយបន្តមកទៀតគាត់ស្លៀកពាក់សំរម្យញ៉ាយើងប្រមូលគំនិតបានហើយយើងយកទៅមកស្ទេ
ให้มาได้ขนมเป็นรูสโลดโบดมีปรัชญาอุซาบเจียมอุซาบเจียมให้ประตับมาเตี้ยกัดฟัวกางเงี้ยหลังจอดจะหอมยืนเจียมหนึ่งกางเงี้ยหนึ่งหมัดจอดมีนปรัชญาอุซาบเจียมหนึ่งหมัดจอดจ้าสำหรับจุกคนนี้จ้ะไอ้ก็สลายกรมครูซาหนึ่งพุทธกุมโกนโกนเหมือนไอ้ขวาจะเหม็นเนี่ยครูบานผมโบผมนัดจะมวยโกนทำไหมกันกันไหมโกนจ้ากันเมียนกันเมียนตุ่มเนี่ยตุ่มนงอย่างไม่จะมวยครูซาจ้าก็สลายกรมครูซาหนึ่งพุทธกุมโกนเหมือนไอ้ขวาจะมีครูซาก็เมียนตุ่มเนี่ยตุ่มนงละอ๋อจะมวยเนี่ยนาทีជាមួយអ្នកចិត្តខាងណាហើយឈៀងដល់ពេលទំនេរក៏ចូលចាប់ដេប៉ានឹងចាក់រូបអញ្ចឹងជាងមានច្រើនទៀតបើសិនជាម៉ាក់កូនមានផ្សេងពីនេះកូនអាចដាក់ផ្សេងពីនេះតែអ្នកគ្រូមិនដែរដែលអ្នកគ្រូយកមកនិយាយគឺអ្នកគ្រូសម្រេចថាអញ្ចឹងក៏ចូលចាប់ដេប៉ានឹងចាក់រូបខ្ញុំស្រឡាញ់អញ្ចឹងនេះបង្ហាញពីដំណាក់កាលអ្នកគ្រូមិនដែរចាំមិនយកយើងគិតថាគោរពស្រឡាញ់មែនអត់យើងគោរពស្រឡាញ់ចុះខ្ញុំស្រឡាញ់និងគោរពម្ដាយខ្ញុំណាស់ព្រោះគាត់ជាអ្នកមានគុណនិងជាមនុស្សអស្ចារ្យសម្រាប់ខ្ញុំចុះមកធ្វើការងារច្រើនមែនក្នុងផ្ទះមែនអត់ចុះគុំគិតថាជាម៉ាក់អស្ចារ្យសម្រាប់កូននៅអស្ចារ្យថ្ងៃម៉ាក់ដែលអស្ចារ្យគឺម៉ាក់ដែលជួយកូនតាមយ៉ាងទាំងអស់តាំងពីខិតខំចិញ្ចឹមចុះមិនមែនតែម៉ាក់តែអស្ចារ្យប៉ុន្តែមានប៉ាដែរប៉ុន្តែក្រោយដល់សំណេរយើងទៅសេអំពីម្ដាយចុះយើងលើកតែពីម្ដាយតែចំណែកនៃការជួយកូននោះគឺមានឪពុកផងដែរមានអត់មានអត់កូនមែនប្រែមិនមែនតែម្ដាយតែម្នាក់ទេគឺមានឪពុកផងដែរសម្រាប់ជួយពត់ពងកូនប៉ុន្តែដោយសារយើងសរសេរតែអំពីម្ដាយចុះយើងនិយាយតែអំពីម្ដាយទៅណាជាម្ដាយអស្ចារ្យសម្រាប់ខ្ញុំចុះម្ដាយអស្ចារ្យនោះមិនមកខំមើលថែចិញ្ចឹមកូនតាំងពីនៅក្នុងផ្ទៃរហូតដល់សម្រាលចេញមកក្រៅចាចិញ្ចឹមតាំងពីបាត់ជើងក្រហមដល់កូនបានអាយុប៉ុណ្ណេះមែនអត់ហើយមើលថែកូនទៅទៀតដល់កូនដល់ធំចាអញ្ចឹងយើងអាចចាត់ទុកថាម៉ាក់គឺជាមនុស្សអស្ចារ្យម្នាក់សម្រាប់កូនចុះមែនអត់មែនមែនចាអ្នកគួរសំនេរព្រៀងបានប៉ុណ្ណេះហើយចុះយើងអានទៅលើសំនេរព្រៀងរបស់យើងណាសំនេរកថាខាតអំពីម្ដាយម្ដាយរបស់ខ្ញុំឈ្មោះសុភីគាត់មានអាយុ38ឆ្នាំគាត់ជាមេផ្ទះដ៏ល្អម្នាក់គាត់មានកម្ពស់ខ្ពស់ល្មមសម្បល់សតម្រងមុខមូលវែងនិងសក់ស្លូតភ្លៃគាត់មានភ្នែកធំភ្លឺថ្លាបបូរមាត់ញញឹមស្រស់សំនឹងច្រមុះស្រួយចាអញ្ចឹងពេលដែលយើងអានយើងមើលណាកូនយើងសរសេររួចហើយយើងអានណាមើលតើតើមានកន្លែងណាដែលខុសឬក៏យើងត្រូវបន្ថែមបន្ថយត្រង់កន្លែងណាយើងមើលឡើងវិញចាគាត់មានដៃជើងស្រឡូនសំនឹងដងខ្លួនគាត់ស្លៀកពាក់សំរម្យតែខ្ញុំជាមនុស្សស្លូតមូតមានប្រាជ្ញាឧស្សាហ៍ព្យាយាមនិងម៉ត់ចត់គាត់ស្រឡាញ់ក្រុមគ្រួសារនិងបងប្អូនកូនរបស់គាត់មានទំនាក់ទំនងល្អជាមួយអ្នកជិតខាងពេលទំនេរកាត់ចូលចាត់ដេប៉នឹងចាក់រូបខ្ញុំស្រឡាញ់និងគោរពម្ដាយរបស់ខ្ញុំណាស់ព្រោះគាត់ជាអ្នកមានគុណនិងជាមនុស្សអស្ចារ្យសម្រាប់ខ្ញុំចាអញ្ចឹងនេះគឺជាសំនេរព្រៀងរបស់អ្នកគ្រូអញ្ចឹងពេលដែលអ្នកគ្រូសរសេរសំនេរព្រៀងនេះរួចហើយអ្នកគ្រូបានអានហើយកូនបានមើលទេតើមានចំណុចណាដែលត្រូវបន្ថែមឬក៏បន្ថយឬក៏សរសេរខុសត្រង់ណាកូនអាចជួយប្រាប់អ្នកគ្រូបានណាមើលមើលតាអាវិរុទ្ធដែលអ្នកគ្រូសរសេរនោះមានខុសត្រង់ណាអត់អាអ្នកគ្រូជួយបំអ្នកគ្រូកែតម្រូវមានអត់មើលមើលកូនអត់ទេតាមត្រូវអស់ហើយអ្ហ៎ណាមើលមើលដល់ទៀតសិនកុំទៅសម្រាប់ចាត់មើលសិនព្រោះសំនេរព្រៀងវាមិនមែនចេញមកត្រូវតែម្ដងទេណាមិនមែនត្រូវតែម្ដងទេអញ្ចឹងយើងអាចមើលចោះមើលឡើងបន្ថែមបន្ថយទៅលើពាក្យពីព្រោះនេះគឺជាសំនេរព្រៀងទេយើងមិនតាន់សំនេរសម្រាប់